តែស្រីជនជាទីមេត្រីនៅចំពោះមុខភាពតានតឹងនៅក្នុងតំបន់ច្រកសមុទ្រតៃវ៉ាន់ប្រទេសចិនបានប្រាប់សហរដ្ឋអាមេរិកជាថ្មីថាតៃវ៉ាន់ជាបន្ទាត់ក្រហមទី1ដែលមិនត្រូវឆ្លងកាត់ជាដាច់ខាតរដ្ឋមន្ត្រីការបរទេសចិនលោកស៊ីងកាងបាននិយាយថាតៃវ៉ាន់គឺជាបន្ទាត់ក្រហមទី1របស់ចិនដែលសហរដ្ឋអាមេរិកមិនត្រូវឆ្លងកាត់ជាដាច់ខាតនៅចំពោះមុខភាពតានតឹងនៅក្នុងតំបន់ច្រកសមុទ្រតៃវ៉ាន់នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី7ខែមីនាឆ្នាំ2023លោកស៊ីងកាងធ្វើការកត់សម្គាល់ខាងលើក្នុងពេលថ្លែងសន្ទរកថានៅឯសន្និសីទសារព័ត៌មានជាលើកដំបូងក្នុងនាមជារដ្ឋមន្ត្រីការបរទេសចិនកំឡុងសម័យប្រជុំសភាប្រចាំឆ្នាំក្នុងទីក្រុងប៉េកាំងនៅថ្ងៃអង្គារនេះរដ្ឋមន្ត្រីការបរទេសចិនរូបនេះបានបន្ថែមថាដំណោះស្រាយលើបញ្ហាតៃវ៉ាន់គឺជាបញ្ហាមួយសម្រាប់ប្រជាជនចិនហើយគ្មានប្រទេសណាមួយមានសិទ្ធិលូកលាន់នោះទេបន្ថែមពីលើនេះលោកឈិនកាងក៏បានសង្កត់ធ្ងន់ឡើងវិញដែរថាចិនមានជំរើសជាច្រើននៅក្នុងការចាត់វិធានការចាំបាច់នានាដើម្បីសម្រេចឲ្យបាននូវការបង្រួបបង្រួមជាតិជាមួយតៃវ៉ាន់ក៏បញ្ជាក់ផងដែរថារដ្ឋមន្ត្រីការបរទេសតៃវ៉ាន់លោកឈូគូឆេងនៅថ្ងៃច័ន្ទសប្តាហ៍ដែលនេះបានប្រមានថាកោះតៃវ៉ាន់ត្រូវតែបង្កើននូវការប្រុងប្រយ័ត្ននៅក្នុងឆ្នាំនេះចំពោះលទ្ធភាពនៃការធ្វើសកម្មភាពភ្លាមៗរបស់យោធាចិនចូលមកក្នុងតំបន់ដែលកាន់តែគៀកនិងទឹកដីរបស់ខ្លួនខណៈដែលភាពតានតឹងនៅតែបន្តកើនឡើងរវាងត្រើយសងខាងនៃច្រកសមុទ្រតៃវ៉ាន់លោកឈូបាននិយាយថានៅក្នុងឆ្នាំនេះយោធាចិនទំនងជាអាចនឹងរកលេសដើម្បីធ្វើសកម្មភាពចូលមកកាន់តំបន់កាន់តែគៀកទៅនឹងដែនសមុទ្រក៏ដូចជាដែនអាកាសរបស់តៃវ៉ាន់ថែមទៀតខណៈដែលកោះនេះកំពុងបង្កើននូវកិច្ចសហប្រតិបត្តិការផ្នែកយោធាជាមួយនឹងសហរដ្ឋអាមេរិកឲ្យកាន់តែស៊ីជម្រៅបើតាមលោកឈូយោធាចិនអាចនឹងធ្វើសកម្មភាពភ្លាមៗចូលក្នុងតំបន់សមុទ្រតភ្ជាប់របស់តៃវ៉ាន់ហើយខិតមករត់តែគៀកទៅនឹងដែនទឹករបស់តៃវ៉ាន់ដែលមានចម្ងាយ 22.22 គីឡូម៉ែត្រពីបណ្ដោយឆ្នេរតៃវ៉ាន់ធ្លាប់បានបដិញ្ញាប្រសិទ្ធការពារខ្លួននិងវាយបកតបតទៅវិញប្រសិនបើកងកម្លាំងប្រដាប់អាវុធចិនចូលក្នុងទឹកដីរបស់ខ្លួន